នៅសួស្តីលោកគ្រូអ្នកគ្រូជាទីគោរពនិងសួស្តីដល់សាស្សានុសិស្សទាំងអស់គ្នាជាពិសេសបងប្អូនៗដែលកំពុងសិក្សាថ្នាក់ទី9សូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីសិក្សាជំនះរបស់ស្ថានីយ៍សបខ្សែអប់រំ EBC លោកគ្រូមានឈ្មោះរីឆាយាជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី9បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺនឹងសំដែងពីការន័យដែលមានចំណងជើងថាការសំភាសទូរសំណាយក្នុងរឿងមហាចារណទទួលដែមដូច្នេះកុំឲ្យខាតពេលយូរយើងទៅសិក្សាជាមួយលោកគ្រូទាំងអស់គ្នា ប <cin> <and true> ាទបងប្អ <famouslyhei> ូនទាំងអស់គ្នាដោយលោកគ្រូបាននិយាយខាងដើមរួមមកហើយថានៅក្នុងវីដេអូនេះគឺអ្នកទាំងអស់គ្នាសិក្សាអំពីសមត្ថភាពមួយទៀតពលគឺសមត្ថភាពន័យដែលមានចំណងជើងថាការសំភារទូអង្គក្នុងបាទរឿងមហាចៅនៅទលដែនបាទទាំងអស់គ្នាក៏អាចស្វែងរកមេរៀននេះបានដែលស្ថិតនៅក្នុងតំព័រទី247រហូតដល់200ទី49ផងដែរបាទអញ្ចឹងលោកគ្រូសង្ឃឹមថាអ្នកទាំងអស់គ្នាអាចស្វែងរកមេរៀននេះបានហើយលោកគ្រូសុំឲ្យអ្នកទាំងអស់គ្នាធ្វើការអានឲ្យបានច្បាស់បកប៉ុនជាមួយនឹង ការនិយាយរបស់យើងបាទសម្បត្តិនិយាយរបស់យើងហើយនៅក្នុងនោះគឺអ្នកទាំងអស់គ្នាដឹងហើយអ្នកដែលបានបើកទំប៉ុនបើកទំប៉ុននៅក្នុងស៊ីពៅគឺអ្នកទាំងអស់ បងប្អូនខ្ញុំក៏ចាឃើញឲ្យពាក់ព័ន្ធជាមួយនឹងការសន្និធិមួយបាទអញ្ចឹងដោយអ្នកទាំងអស់គ្នាធ្លាប់បានដឹងរួចមកហើយពាក់ព័ន្ធជាមួយនឹងការសន្និធិគឺយើងតែងតែសិក្សាបាទគឺយើងតែងតែឲ្យកូនសិស្សបាទគឺធ្វើការច្រောင်ច្រើនគ្នាដោយជ្រើសរើសតួអង្គមួយឲ្យធ្វើការអានណាបាទដើម្បីជាគេបាទគឺដើម្បីពង្រឹងពាក់ព័ន្ធជាមួយនឹងសមត្ថភាពវិជ្ជារបស់អ្នកទាំងអស់របស់អ្នកទាំងអស់គ្នាបាទ ដោយសារតែវីដេអូនេះគឺជាវីដេអូជំនួយខាងស្មារតីដូចគាត់ដូចជាជំនួយផ្សេងៗពាក់ព័ន្ធជាមួយនឹងការសិក្សារបស់អ្នកទាំងអស់គ្នាគឺលោកគ្រូចង់ដល់អ្នកទាំងអស់គ្នាបាទតទៅនេះសិក្សាតាមរយៈវីដេអូបណ្ដោយគឺសូមឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ឲ្យបានមែនទែនហើយលោកគ្រូសូមឲ្យអ្នកទាំងអស់គ្នាធ្វើការអានបាទអានឲ្យបានច្បាស់នៅពេលដែលអ្នកទាំងអស់គ្នាអានច្បាស់គឺអ្នកទាំងអស់គ្នាមានអ្វីថាអ្នកទាំងអស់គ្នាក្នុងទូទៅបានសមត្ថភាពមួយគឺសមត្ថភាពនយាយបាទព្រោះព្រោះថាការអានហ្នឹងគឺវាពង្រឹងពាក្យសមត្ថភាពនៅក្នុងការ ក្នុងការនិយាយបាទឥឡូវយើងចូលមកដល់វត្ថុបំណងក៏ដូចជាការរំពឹងទុកនៅក្នុងមេរៀននេះដែរបាទវត្ថុបំណងនៅក្នុងមេរៀននេះគឺមានចំនួន3ដូចមុនផងដែរដែលវត្ថុបំណងទី1គឺសិទ្ធិប្រាប់ពីបាទការសម្ភាសតួសំដែងក្នុងរឿងតាមរយៈគំរូសម្ភាសក្នុងសុភើសបានត្រឹមត្រូវបាទហើយចំណែកវត្ថុបំណងទី2សិទ្ធិប្រា៎សំដីគ្នាល្បាស់ក្នុងការសម្ភាសតួអង្គបានត្រឹមត្រូវតាមរយៈការឆ្លើយសំណួរខ្លាត់ បាទអាចចំណែកទី3សិស្សមានបំណិនប្រសတ်ក្នុងការនិយាយសម្ភាសន៍ទូអង្គដោយយកចិត្តទុកដាក់និងតម្កល់បាទនឹងតំណូលខុសត្រូវបាទអញ្ចឹងដោយលោកគ្រូបានបិជារួមហាវិទ្យបព៌ជាមួយនឹងវត្ថុបំងងយើងទី1គឺយ៉ាងម៉េចដែរអ្នកទាំងអស់គ្នាបាទគឺមានន័យថានៅពេលដែលអ្នកសិក្សាអំពីវីដេអូនេះហើយក៏ដោយជាការតាមរយៈដែលអ្នកទាំងអស់គ្នាបានអានអត្ថបទ IPCC ពព៌ជាមួយនឹងខ្លឹមសារនៅក្នុងមេរៀនរបស់យើងនេះគឺអ្នកទាំងអស់គ្នាអាចយកជាគំរូបានពព៌ជាមួយនឹង បាទពពាន់ជាមួយនឹងការសម្ភាសតួអងនៅក្នុងនៅក្នុងមេរៀននេះបាទហើយចំណុចទី2នោះគឺបាទសប្រាពីបាទពាក្យសំដី clearlaback ក្នុងការសម្ភាសតួអងបានបានត្រឹមត្រូវបាទអញ្ចឹងដោយអ្នកទាំងអស់គ្នាបានដឹងរួចមកហើយពពាន់ជាមួយនឹងការសម្ភាសអ្នកណ៎ក្ដោយបាទសុភារឿងអ្វីក្ដោយគឺយើងត្រូវតែមាននេះគេបាទគឺយើងត្រូវតែមានពាក្យសំដីមួយដ៏សំដ៏សមរម្យពពាន់ជាមួយនឹង clearlaback អីផ្សេងផ្សេងដែលយើងត្រូវនិយាយហ្នឹងក៏ត្រូវតែមាន អរពីរួមទុំផងដែរបាទនៅពេលដែលយើងនិយាយឆ្កាំងឆកងឬក៏ច្រងេងច្រងងំផ្សេងៗបាទគឺគេអាចវាម្ល័យយើងបានថាយើងអត់មានកម្រិតបព៌ត្រឹមត្រូវនោះទេហើយគេអាចវាម្ល័យយើងទៅលើរឿងផ្សេងៗបានណាបាទអញ្ចឹងលោកគ្រូគិតថានៅក្នុងមេរៀននេះគឺមានសារៈសំខាន់ខ្លាំងមែនទែនពាក់ព័ន្ធជាមួយនឹងបងប្អូនទាំងអស់គ្នាដែលជាជាសិស្សណាបាទមួយទៀតគឺសំមានបំណិនប្រសពក្នុងការនិយាយសម្ភាសន៍ទូអងយកចិត្តទុកដាក់នឹងទំនួលខុសទំនួលខុសត្រូវបាទ ពាក្យពនជាមួយនឹងទំនួលខុសត្រូវគឺមានសារៈសំខាន់មែនតើបានយើងធ្វើអ வை ក្ដៅគឺយើងត្រូវតែមានទំនួលទំនួលខុសត្រូវបាទយើងត្រូវតែដឹងអំពីកតាមពេលខ្លួនឯងយើងត្រូវតែមានភាពស្មោះស្ម័គ្រជាមួយនឹងកិច្ចការងាររបស់របស់ខ្លួនឯងបាទមិនមែនលោកគ្រូអ្នកគ្រូដាក់កិច្ចការផ្ទះឲ្យផ្សេងផ្សេងជូនដល់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអត់ធ្វើហើយណាបាទបែបហ្នឹងគឺអត់មានទំនួលខុសត្រូវនោះទេណាបាទឥឡូវយើងចូលដល់ បាទសំណួររបស់យើងពាក់ព័ន្ធជាមួយនឹងចំណងជើងនេះសិនបាទសំណួររបស់យើងនៅពេលនេះគឺគេសួរថាតើនៅក្នុងបាទអធិបតីអំណាចដកស្រង់រឿងមហាបាទរឿងមហាចៅនៅទល់ដែតមានតួអង្គណាខ្លះបាទ អើលោកគ្រូសូមបញ្ជាក់ដល់អ្នកទាំងអស់គ្នាថាពាក្យពាន់ជាមួយនឹងរឿងមហាចៅនៃតុលដែរនឹងគឺតួអង្គមានច្រើនបាទមានច្រើនមែនតើប៉ុន្តែអ្វីដែលគេសួរនៅពេលនេះគឺគេសួរបាទពាក្យពាន់ជាមួយនឹងអត្ថបទអំថាដកស្រង់របស់យើងដែលយើងសិក្សាអំពីចំណុចមុនតើនេះបាទយើងសិក្សាអំពីចំណុចចំណុចមុនបាទគឺយើងមិនមែនសិក្សាទៅលើអត្ថបទទាំងមូលនោះទេបើមិនយើងសិក្សាទៅលើអត្ថបទទាំងមូលគឺអ្នកទាំងអស់គ្នាអាចនឹងឆ្លើយប្រហែលតិចដែរថាមានតួអង្គច្រើន ណាបាទប៉ុន្តែបើសិនយើងសិក្សាទៅលើអត្ថបទអំណានដកស្រង់គឺលោកគ្រូគាត់ថាអ្នកទាំងអស់គ្នាប្រកបជាអាចឆ្លោយបានគ្រប់គ្រប់គ្នាបាទត្រូវទេបាទដោយសារយើងបានរៀនរួចមកហើយបាទមានន័យចាំអត់ពាក់ព័ន្ធជាមួយនឹង Omnian រឿងមហាចៅរឿងមហាចៅនៅទល់ដែនបាទមានន័យចាំទេ បាទអញ្ចឹងលោកគ្រូកត់ថាដល់ថ្នាក់ទាំងអស់គ្នានឹងអាចឆ្លើយបានត្រឹមត្រូវណាឥឡូវលោកគ្រូនឹងជួនចំឡើយជូនអ្នកទាំងអស់គ្នាតែម្ដងបាទអញ្ចឹងចំឡើយរបស់យើងនឹងគឺបាទរឿងបាទនៅក្នុងរឿងមហាចោរនៅតលដែរមានតួអង្គបាទមាននូននេយាគីនីយាការមាសបាទហើយនឹងស្ដេចក្រាញ់កម្ពុជាបាទអញ្ចឹងដោយអ្នកទាំងអស់គ្នាបានដឹងហើយសហព័ន្ធជាមួយនឹងអត្ថបទដកស្រង់អំណានរបស់យើងនោះគឺយើងឃើញថាមានតួអង្គប៉ុណ្ណឹងបាទហើយចំណែកអសិក្សាទៅលើអត្ថបទដើមគឺមានតួអង្គ ក្រានលើពីនឹងទៀតណាបាទអញ្ចឹងលោកគ្រូអត់តวนនិយាយដល់នោះទេចាំដល់ពេលត្រង់មេរៀនណាដែលយើងសិក្សាអំពីអត្តបទគឺយើងនឹងលើកយករឿងនេះមួយនឹងមួយមកបកស្រាយទាំងដងណាបាទឥឡូវតទៀតអឺសំនួរនេះគឺគេសួរអ្នកទាំងអស់គ្នាថាតើការសម្ភារតួសម្ដែងត្រូវមានអ្នកសម្ភារប៉ុន្មានប៉ុន្មាននេះបាទយល់អំពីសំនួរនេះណាបាទលោកគ្រូសូមសួរសូមប្រាប់អ្នកទាំងអស់គ្នាថានៅពេលដែលអ្នកទាំងអស់គ្នាសម្ភារនៅណាម្នាក់តើអ្នកទាំងអស់គ្នា កត់ថាគេត្រូវការមនុស្សប៉ុន្មានប៉ុន្មាននេះបាទយោងតាមបទពិសោធន៍ដែលអ្នកទាំងអស់គ្នាធ្លាប់សិក្សាពីធ្នាក់ក្រោមក្រមរហូតមកដល់ឥឡូវនេះបាទទាំងអស់គ្នាអាចឆ្លើយបានទេបាទអញ្ចឹងលោកគ្រូជឿជាក់ថាទាំងអស់គ្នានឹងអាចឆ្លើយនឹងអាចឆ្លើយបានតាមរយៈបទពិសោធន៍ដែលយើងធ្លាប់ឆ្លងកាត់ការសិក្សារួមមកហើយបាទដោយលោកគ្រូតែងតែនិយាយអញ្ចឹងថាថាការសិក្សាគឺជាមានគឺមានន័យថាការដកស្រង់យកបទពិសោធន៍ បាទពីសង្គមបាទដកស្រង់ដកស្រង់បបិស ਾਲ ផ្សេងផ្សេងបាទអញ្ចឹងដូច្នេះហើយគឺយើងត្រាច់តែត្រីតែសកសែណាបាទឥឡូវលោកគ្រូនឹងជួនចំណោលតាមម្ដងបាទអញ្ចឹងចំណោលរបស់លោកគ្រូនៅពេលនេះគឺមានន័យថាបាទការសំភារទួសម្ដាយនឹងបាទយ៉ាងហោចណាស់ក៏ត្រូវតែមានពាក់ព័ន្ធជាមួយនឹងមនុស្សដែលធ្វើការសំភារនឹងយ៉ាងហោចណាស់ក៏ចាប់ពីចំនួន2នាក់ឡើងទៅដែរបាទពលគឺមានន័យថាអ្នកសំភារ នឹងអ្នកដែលត្រូវគេត្រូវគេសម្ភាសបាទយើងហោចណាស់បាទការសម្ភាសហ្នឹងក៏មានមនុស្សពីរនាក់ឡើងទៅដែរឧទាហរណ៍បើសិនជាមានមនុស្សតែម្នាក់បាទមានតែអ្នកសម្ភាសបាទអញ្ចឹងឲ្យគាត់សម្ភាសនោះណាបាទហើយបើសិនជាមានតែអ្នកដែលត្រូវគេសម្ភាសអញ្ចឹងក៏ចោះអ្នកសម្ភាសហ្នឹងនៅណាបាទអញ្ចឹងហើយយើងហោចណាស់យើងហោចណាស់គឺមានន័យថាៀបនេះបាទតិចណាស់យើងហោចណាស់ក៏ត្រូវមានទៅពីរនាក់ឡើងដែរបាទអញ្ចឹងលោកគ្រូសួរម្ចាស់ផងដែរថា រវាងការសម្ភាសផ្សេងៗដូចជាសម្ភាសការងារឬក៏សម្ភាសអឺការធ្វើតេសអីមួយមួយចឹងបាទតាមស្ថាននេះមួយមួយជំនាន់កាលទៅគឺគេមានបាទគឺមានអ្នកសម្ភាសនឹងលើកពីម្នាក់បាទលើកពីម្នាក់អាចថាយ៉ាងម៉េចបាទគ្រូចង់លើកឡើងថាអឺពាក់ព័ន្ធជាមួយនឹងការសម្ភាសការងារបាទកន្លែងខ្លះគឺគេមានអ្នកសម្ភាសរហូតដល់3នាក់បាទ คล้ายๆមានហូតត្រអស់5ឆ្នាំឬក៏6ឆ្នាំអីចឹងទៅណាបាទតាមលក្ខខណ្ឌឬក៏បញ្ញត្តិសាមញ្ញៗបកបន់ជាមួយនឹងក្រុមហ៊ុននោះបាទហើយចំណែកយើងដែលជាអ្នកដែលត្រូវគេសម្ភាសហ្នឹងគឺមានតែយើងម្នាក់ឯងហ្នឹងបាទយល់ទេកន្លែងនេះបាទអញ្ចឹងហើយការសម្ភាសគឺមានសារៈសំខាន់បាទដូចនេះការសម្ភាសគឺគេត្រូវតើមើលបាទគេត្រូវតើរៀបពាក្យបាទគេត្រូវតើរៀបឃ្លាគេត្រូវតើរៀបប្រយោគនិយាយឲ្យសមឲ្យសមរម្យឲ្យសមគួរដាក់ទៅចំកូ ចំគោដៅរបស់របស់អ្នកសម្ភាសបាទគាត់នេះបាទចំណែកអ្នកដែលត្រូវគេសម្ភាសហ្នឹងក៏ដូចគ្នាដែរបាទយើងត្រូវទៀងស្ដាប់អំពីសម្ដួគេអបានត្រឹមត្រូវបាទមិនមែនគេសួរគោយើងឆ្លើយក្បៃទេបាទអញ្ចឹងអ្នកដែលត្រូវគេសម្ភាសហ្នឹងក៏ត្រូវតើរៀបឃ្លៀរៀបពឹកយ៉ាងណាបាទឆ្លៅយ៉ាងណាធ្វើឲ្យតេសនិកជនឬក៏អ្នកសម្ភាសហ្នឹងគេគេស្ដាប់យល់បាទគេអាចទទួលចប់បានណាបាទដោយពាក្យថ្លៃធ no ដោយពាក្យ អរំទុំបាទទុនខ្លួនសុភភរបាយសារយ៉ាងតើណាបាទឥឡូវយើងតតទៀតទាំងអស់គ្នាលោកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាមកសង្កេតអំពីរូបភាពនេះតិចបាទអញ្ចឹងរូបភាពនេះគឺបានបង្ហាញអំពីមនុស្សអស្ត្រីពីរនាក់សំដុសស្ត្រីម្នាក់ហើយនិងបុរសបុរសម្នាក់បាទទាំងអស់គ្នាមានដឹងទេតើតារូបភាពហ្នឹងវាស៊ីជាមួយនឹងខ្លឹមសារយើងយ៉ាងម៉េច បាទវាស៊ីជាមួយនឹងក្រុមស្ដាយយើងខ្លាំងមែនតើបាទទីមួយគឺយើងឃើញថាបាទស្ត្រីគាត់ក comp តែអនយ័យណាបាទគាត់យើងឃើញថាតាមរយៈកតុកតាកតកំណត់បាទគឺយើងឃើញថាបាទគាត់អាចចិត្តគ្នាបានអាចសួរគ្នាអាចស្នើសំណាក់គ្នាបាទហើយចំណែកអ្នកដែលត្រូវគេសម្ភានឹងក៏ក comp តែរៀបពាកឆ្លាវឆ្លងទៅកាន់អ្នកអ្នកសម្ភាផងដែរបាទអញ្ចឹង អឺបាទសិនជាយើងឃើញរូបភាពនេះហើយលោកគ្រូសូមបញ្ជាក់អ្នកទាំងអស់គ្នាថារូបភាពនេះបាទយើងសម្マイទៅលើការនិយាយរបស់យើងមេរៀនរបស់យើងគឺយើងសម្マイឃើញថាបាទស្ត្រីម្នាក់នេះគឺជានោះណាបាទស្ត្រីម្នាក់នេះគឺជាសុសុវីហើយណាបាទហើយចំណាយបរមម្នាក់នេះគឺសំដៅទៅលើអីគេបាទធាធានីបាទអញ្ចឹងដូចអ្នកទាំងអស់គ្នាបានអានអញ្ចឹងគឺយើងឃើញថាបាទសុវីគឺគាត់ធ្វើការសម្ភារទៅលើធា ទីនេះបាទពាក់ព័ន្ធជាមួយនឹងបាទទូទូដែលគាត់បានបានសម្ដាយនៅក្នុងគ្រឿងមហាចារនៅទួលនៅទួលដែតបាទអញ្ចឹងអរទីទៀតយើងនឹងសិក្សាกันតែกันតែស៊ីចម្រៅបាទបាទអញ្ចឹងយើងមកមើលអំពីសំណួរវគ្គហាត់របស់យើងវិញម្ដងបាទអញ្ចឹងសំណួរនេះគេសួរថាតើនរណាជាអ្នកសំអ្នកសម្ភារបាទអញ្ចឹងអ្នកទាំងអស់គ្នាមានចម្លើយ មានចំឡ ாய் 4ផងដែរដែលចំឡ ாய் កបាទធាបាទធានេះបាទឲ្យចំណាយចំឡ ாய் ខកម្ពូតបាទឲ្យចំណាយកសុកវីបាទឲ្យចំណាយខកាមាបាទអញ្ចឹងសាក់កត់មួយផ្លាតថាតានារាជាអ្នកជាអ្នកសម្ភារបាទអញ្ចឹងលោកគ្រូសូមបញ្ជាក់ផងដែរថាកន្លែងនេះសំនួរនេះគឺគេចង់សួរទៅលើអត្តបត្ររបស់យើង បាទដោយអ្នកទាំងអស់គ្នាបានអានអត្ថបទរបស់យើងចឹងគឺយើងឃើញហើយថាមានអ្នកសម្ភាសនិងមានអ្នកដែលត្រូវដែលត្រូវករសម្ភាសបាទអញ្ចឹងតាតានរនេះជិទូអងបាទអ្នកបើលោកគ្រូនិយាយចឹងទៅអ្នកណាគេជិទូអងដែលសម្ភាសសម្ភាសគេបាទបន្ទរនេះកន្លែងនេះបាទអញ្ចឹងតាមរយៈការអានរបស់អ្នកទាំងអស់គ្នា លោកគ្រូកត់ថាអ្នកទាំងអស់គ្នានឹងអាចឆ្លើយបានណាបាទអញ្ចឹងលោកគ្រូជូនចម្លើយតែម្ដងបាទអញ្ចឹងចម្លើយរបស់យើងគឺចម្លើយកគឺជាចម្លើយដកត្រាំដកត្រាំត្រូវបាទពលគឺមានន័យថាចម្លើយកខនិងខគឺពុំមែនជាចម្លើយដកត្រាំត្រូវនោះទេបាទហើយបាទយើងថាបាទសុកវីបាទជាអ្នកសំ អ្នកសម្ភាសបាទឥឡូវយើងទៅមើលអំណាមទាំងតបាទអញ្ចឹងយើងឃើញថាកន្លែងនេះគឺគេបានបង្ហាញយ៉ាងច្បាស់ហើយពពាន់ជាមួយនឹងសុវីបាទអញ្ចឹងកន្លែងនេះគេថាអ្នកសម្ភាសតួអង្គសំដែងបាទគឺកញ្ញាសុវីបាទចំណាយឯអ្នកដែលត្រូវគេសម្ភាសឈ្មោះ បាទឈ្មោះធានេះបាទអញ្ចឹងចាំឲ្យមែនតើអ្នកពនជាមួយនឹងទូអង្គរបស់យើងនៅពេលនេះបាទទូអង្គរបស់យើងនៅពេលនេះគឺដូចអ្នកទាំងអស់គ្នាបានឃើញចឹងបាទសុវីគឺជាអ្នកជាអ្នកសម្ភារគេបាទហើយអ្នកដែលត្រូវគេសម្ភារហ្នឹងគឺឈ្មោះធាធានេះបាទអញ្ចឹងសង្កេតទៅបាទឥឡូវតទៀតយើងមកមើលកន្លែងនេះវិញម្ដងសំណួរនេះគឺគឺសួរថាតើក្នុងអត្តបទរបស់យើង អ្នកដឹកត្រៃកេសមភាតំណាងឲ្យទួអងទួអងណាស់បាទអញ្ចឹងបងប្អូនមានចំឡ ாய் 4ដែលចំឡ ாய் កបាទមានននបាទអាចចំណាយចំឡ ாய் ខកំពុតហើយអាចចំណាយកនៃអគីអាចចំណាយខកាមាបាទអញ្ចឹងបងប្អូនសាកជួមគិនផលិតថាតើអ្នកដឹកត្រៃកេសមភានឹងតំណាងឲ្យតំណាងឲ្យទួអងណាស់បាទមានដូចអត់ខាងនេះបាទជឿជាក់ថាអ្នកទាំងអស់គ្នាប្រកបជាប្រកបជាដឹកគ្រប់គ្រប់គ្នាណា បាទអញ្ចឹងមកដល់ខាតពេលលេយូនទេគឺលោកគ្រូនិងបងហាញចំឡ ாய் ជូនអ្នកទាំងអស់គ្នាតែម្ដងបាទអញ្ចឹងចំឡ ாய் របស់យើងគឺចំឡ ாய் កគឺជាចំឡ ாய் ដត្រង់ត្រូវបាទមានន័យថាបាទនៅក្នុងអត្ថបទរបស់យើងអ្នកដត្រើកេសម្ភារនឹងតំណាងឲ្យតួអង្គមីមាននុនបាទអញ្ចឹងដូចឲ្យដែរគាត់បានបង្ហាញអញ្ចឹងបាទពុលគឺចំឡ ாய் កគឺជាចំឡ ாய் ដត្រង់ត្រូវហើយចំណាយចំឡ ாய் ខកនិងខគឺពុំមែនជាចំឡ ாய் ដត្រង់ត្រូវនោះនោះទេបាទ ឥឡូវយើងទៅមើលការសន្ទនាខ្លីមួយពាក់ព័ន្ធជាមួយនឹងតួអង្គរបស់យើងនៅពេលនេះបាទអញ្ចឹងយើងឃើញថាផ្ដើមចេញមកដំបូងគឺមានរាយនាមបាទមានរាយនាមតួតួអង្គអញ្ចឹងយើងដឹងហើយបាទសុវីបាទជម្រាបសួរលោកធានីបាទតើលោកសុខសบายឬទេហើយចំណែកធានីបាទជម្រាបសួរនាងសំតោសជម្រាបសួរអ្នកនាងខ្ញុំសុខសบายទេសូមអរគុណហើយចំណែកសុវីបានឆ្លើយតបទៀតសុវី លោកប្រហាជាមមាញឹកណាស់ហើយក្នុងការងារសំដိုင်းនេះបាទអញ្ចឹងយើងឃើញទេពាក់ព័ន្ធជាមួយនឹងការសន្ទនាការសន្ទនាគ្លីនេះបាទអញ្ចឹងយើងឃើញថាទូអង្គតាំងពីគឺបានសំណេះសំណាលគ្នាដោយភាសាមួយដែលយើងយើងចាត់ទុកថាជាភាសាមួយដកដរិយតឬកយគេបាទឬករុំតុំណាបាទគេផ្ដាំឡើងដំបងដោយកញ្ញាសុកវីហ្នឹងគឺបានធ្វើការជំរាបសួរទៅលើលោកទីទីនីណា បាទអញ្ចឹងយើងឃើញថានៅពេលដែលកញ្ញាសុភីនោះគឺបានជម្រាបសួរហើយលោកធាធីនីនោះក៏បានជម្រាបសួរជម្រាបសួរតបទៅវិញផងដែរបាទហើយគេគេបានសួររយៈអ្នកគ្នាសុខសบายទេបាទហើយចំណែកអាធីនីក៏គាត់បានចឆ្លើយដែរសុខសบายទេបាទសុខសบายទេណាបាទតទៀតបាទអញ្ចឹងកន្លែងនេះក៏ជាអំណាអំណាងមួយទៀតដែលបញ្ជាក់ថា ប <laughs> ាទអ្នកដែលត្រូវគេសម្ភាសហ្នឹងគឺតំណាងឲ្យតួអង្គមីមាននុនបាទឥឡូវយើងទៅមើលតបាទអញ្ចឹងកន្លែងនេះគឺគាត់ថាធានីគាត់និយាយថាបាទមែនហើយគឺមានរឿងសំទោសគឺមានការនៅហត់ខ្លះខ្លះដែរតែខ្ញុំនៅតែមានច័ន្ទព្យាយាមជំនាញបាទសុវីសំទោសថ្មីថ្មីនេះខ្ញុំលើកថាលោកបានចូលរួមសំដាយពិភពយន្តរឿងមហាចារនៅទលដែរតែលោកបានសំដាយជាតួអង្គណាស់ដែរអាចនិយាយធានីបាទខ្ញុំបានសំដាយជាតួអង្គមីនុន គឺទូអង្គឯកតែម្ដងបាទអញ្ចឹងយើងឃើញហើយបច្ច័យច្បាស់នៅលើកន្លែងនេះបាទពាក់តាមរយៈការបកស្រាយនៅពេលនេះគឺលោកគ្រូកតាអ្នកទាំងអស់គ្នាក៏ជួយយល់ហើយបាទពពន់ជាមួយនឹងអ្នកដែលត្រូវគេសម្ភាសគឺគាត់បានចូលរួមសម្ដាយនៅក្នុងខ្សែភៀបយុមួយដែលគាត់ដើាតួជាទូអង្គទូអង្គឯកពលគឺទូអង្គដំណែងឲ្យមាន មីនុនបាទចាំទាំងអស់គ្នាប្រកាសចាំពាក់ព័ន្ធជាមួយនឹងរឿងមហាចៅនៅតុលដែននៅណាទៅជាមីនុនបាទមីនុនបានចូលរួមសកម្មភាពឯខ្លះនៅក្នុងនៅក្នុងដំណើរនៅក្នុងសាច់រឿងនោះបាទបាទតទៀតយើងមកមើលសំណួរនេះសំណួរនេះគេគេសួរថា នៅពេលចាប់ដ้ามសម្ភារតាគេផ្ដើមនិយាយដូចដេចបាទទាំងអស់គ្នាមានចំណុច4ដូចមុនផងដែរដែលចំណាយកការសួរសកទុកគ្នាទៅវិញទៅមកហើយចំណាយខការចាប់ដ้ามរឿងពីប្រធានប័ត្រហើយចំណាយកបង្ហាញពីវត្ថុបំណងនៃប្រធានប័ត្រហើយចំណាយខគឺមានឯកថាចំណាយកខនិងកគឺសុទ្ធសឹងតែជាចំណុចនៅត្រឹមត្រូវបាទ អញ្ចឹងលោកគ្រូសូមបញ្ជាក់អំពីសំណួររបស់យើងម្ដងទៀតបាទពាក់ព័ន្ធជាមួយនឹងសំណួររបស់យើងនៅពេលនេះគឺគេចង់សួរថាបាទនៅពេលចាប់ដានសម្ភារតើគេផ្ដាមនីយាយបាទនីយាយហ្នឹងគឺមានន័យថាម៉េចគឺមានន័យថាសន្តិធានឆ្លងឆ្លើយគ្នាទៅវិញទៅមកហ្នឹងថាតើគេផ្ដាមនីយាយដោយដោយភាសាបែបណាបាទគំរូកំរឿយក្រុមតុំសុភវិរសាឬក៏យ៉ាងម៉េចបាទអញ្ចឹងទាំងអស់គ្នាក៏មានចម្លើយ4ដែរដូចលោកគ្រូបានអានមួយនេះអញ្ចឹងបាទបងប្អូនទាំងអស់គ្នាស្វែងរកចម្លើយបានឬនៅ បាទគ្រូជឿចេះថាទាំងអស់គ្នាឆ្លោយបានណាទេបាទអញ្ចឹងបើសិនជាឆ្លោយបានហើយយើងកត់ចំណាំខ្លួនឯងមកណាបាទគ្រូនឹងជូនចំណាយតាមម្ដងហើយផ្ទៀងកត់គ្នាមើលថាតាចំណាយរបស់លោកគ្រូហើយនិងចំណាយរបស់អ្នកទាំងអស់គ្នាហ្នឹងដូចគ្នាអត់បាទឬក៏ខុសគ្នាបើខុសគ្នាក៏អត់អីដែរយើងអាចសិក្សាបន្ថែមទៀតបានណាបាទយើងអាចស្វែងសិក្សាបន្ថែមទៅបាទប៉ុន្តែបើសិនជាដូចគ្នាហ្នឹងគឺលោកគ្រូអបអស់សាសតបាទដោយសារតាជាចំណាយត្រឹមត្រូវណាបាទឥឡូវ មកមើលចំណាយបាទចំណាយរបស់យើងហ្នឹងគឺចំណាយកគឺជាចំណាយដ៏ត្រឹមត្រូវបាទអញ្ចឹងនៅពេលដែលគាត់ពួកគាត់បានធ្វើការសម្ភារហ្នឹងប្រកួតផ្ដើមនិយាយគ្នាឡើងដោយជាកាយគេបាទជាការសួរសុកតុកគ្នាទៅវិញទៅមកបាទដោយរៀបដើរដោយភាសាមួយយើងយើងចាត់ទុកថាជាភាសាមួយដ៏រុំតុំណាទាំងអស់គ្នាមានសង្កេតអីពេលដែលយើងអានអត្ថបទភ្លាមគឺសម្ភារគាត់បាននិយាយថាម៉េចបាទជំរាបសួរបាទពាក្យជំរាបសួរនៅពេលនេះគឺជាភាសាមួយដ៏ បាទថ្លៃធ្នូបាទជាភាសាមកដកដរំទុំបាទហេតុអីបានជាគាត់និយាយថាជម្រាបសួរអញ្ចឹងបាទយើងបើសិនជាលោកគ្រូយល់មើលទៅគឺយើងគិតមើលទៅគឺយើងឃើញថាបាទអាចជាលោកធានីនឹងគាត់អាចមានអាយុច្រើនជាងជាងកញ្ញាបាទដូចយើងដឹងហើយគេប្រាប់ពាក្យកញ្ញានឹងគឺមានន័យថាបាទជាមនុស្សស្រីដែលនៅវ័យក្មេងដែរនៅក្រុមហំដែរបាទយល់ទេខ្លាំងនេះ បាទអញ្ចឹងលោកគ្រូមិនវិនិច្ឆ័យបាញ់ឆ្ងាយតិចទេបាទពាក់ព័ន្ធជាមួយនឹងភាសាដែលគាត់ចាប់តាមសម្ភាសនោះបាទហើយទាំងអស់គ្នាចាំចូលរួមក្នុងការសង្កេតតើណាបាទអញ្ចឹងដោយទាំងទាំងអស់គ្នាបានឃើញអញ្ចឹងគឺគេផ្ដាំឡាងដល់យ៉ាងម៉េចបាទអញ្ចឹងសុវីគាត់និយាយថាជំរាបសួរលោកធានីបាទតើលោកសុកសបាយឬទេបាទអាចចំណាយធានីបាទជំរាបសួរបាទអ្នកនាងខ្ញុំសុកសបាយទេសូមអរគុណបាទអញ្ចឹងត្រង់ clear ហ្នឹងបាទ រងរបាស់2ហ្នឹងគឺយើងឃើញហើយពាក់ព័ន្ធជាមួយទូអង្គទាំងពីរនេះគឺគាត់ប្រើភាសាមួយដែលយើងចាត់ទុកថានៅពេលដែលគាត់ធ្វើមុនធ្វើការសម្ភាសហ្នឹងគាត់បានសួរស្តុកទុកគ្នាទៅវិញទៅមកបាទគាត់បានរាក់ទាក់គ្នាគាត់បាននិយាយនិយាយរកគ្នាដល់ភាសាមួយដល់ដល់រំទុំដែលខ្មែរយើងតែងតម្លប់ធ្វើធ្វើបែបហ្នឹងបាទអញ្ចឹងយើងដឹងហើយបាទខ្មែររបស់យើងនៅពេលដែលជួបគ្នាបាទជម្រាបសួរបាទ បងសុខសប្បាយជាអត់មានសុខសប្បាយជាអត់ពូសុខសប្បាយជាអត់ត្រូវទេបាទនេះគឺជាទំនៀមតំរប់របស់ខ្មែរយើងមានតាំងពីដូនតាយើងមកម្លេះបាទអញ្ចឹងហើយទៅយើងអភិរិយពែពន់ជាមួយនឹងភាសារបស់ឬក៏ទំនៀមតំរប់របស់របស់យើងណាបាទតទៀតបាទអញ្ចឹងកន្លែងនេះគឺគេសួរថាតើអ្នកសម្ភាបានសួរទៅអ្នកសម្ដែងតួដូចម្ដេចបាទ ចឹងកន្លែងនេះយកតែអំពីសំណួរនេះបាទអញ្ចឹងទាំងអស់គ្នាក៏មានចម្លើយ4ផងដែរដែលចម្លើយកអំពីរឿងដែរគេបានសំដែងបាទហើយចម្លើយខគេបានដ ᅡ តួជាសំតុខគេបានដ ᅡ តួជាតួអង្គវៃបាទហើយចម្លើយគគេដ ᅡ តួបង្ហាញពីសកម្មភាពតិកតងដល់ការសំដែងហើយចម្លើយចម្លើយខគឺមានន័យថាចម្លើយកខនិងគគឺសុទ្ធតែជាចម្លើយដ៏ត្រឹមត្រូវបាទអញ្ចឹងលោកគ្រូសូមបញ្ជាក់អំពីសំណួររបស់យើងម្ដងទៀតក្រៃលោអ្នកទាំងអស់គ្នាស្ដាប់ ពបបានណាបាទស្នូររបស់យើងគឺគេចង់សួរថាបាទតើអ្នកសម្ភាសបានសួរទៅអ្នកសម្ដែងបាទទัวដូចបដិចបាទយល់អំពីកន្លែងនេះហ៎បាទបាទអ្នកសម្ដែងទัวបាទអ្នកសម្ដែងទัวហ្នឹងគឺមានន័យថាម៉េចគាត់មានន័យថាអឺអ្នកដែលអ្នកដែលត្រូវសម្ដែងជាទួអង្គហ្នឹងតើគាត់សម្ដែងជាទួអង្គអីយល់ទេបាទសម្ដែងទួអង្គដូចបដិចបាទចម្លើយកគាត់ថាអំពីរឿងដែលគេបានគេបានសម្ដែងបាទហើយចម្លើយខ គេបានដើបាទជាមួយតួតួអង្គបាទហើយចំណេះកបាទគេដើតួបាទបង្ហាញពីសកម្មភាពតកតតងនឹងតតងអីគេតតងនឹងការសំដាយបាទហើយចំណេះចំណោយខគឺថាចំណោយទាំង3ខាងលើហ្នឹងគឺសុទ្ធតែជាចំណោយជាចំណោយត្រឹមត្រូវបាទអាចជ្រើសរើសបានចំណោយបានហើយឬនៅបាទជំគ្រុនជាជាក់ថាអ្នកទាំងអស់គ្នាហ្នឹងប្រកាសជាអាចជ្រើសរើសចំណោយបានត្រូវទេបាទអញ្ចឹងមើលឡើងវិញណាបាទអានឲ្យបានច្បាស់បន្តិចបាទនឹងយល់ហើយ បាទអញ្ចឹងលោកគ្រូបានជួនចំណាយទាំងដងបាទអញ្ចឹងចំណាយរបស់យើងគឺចំណាយខកគឺជាចំណាយរបស់ត្រាំត្រៅពលគឺមានន័យថាចំណាយកខនិងកគឺសុទ្ធសឹងតាជាចំណាយរបស់ត្រាំត្រៅបាទឥឡូវយើងទៅមើលអំណាមណាងបន្តទៀតដើម្បីការតេស៊ីជ្រើវពពាន់ចំនួនចំណាយរបស់របស់យើងបាទអញ្ចឹងចំណាយរបស់យើងអំណាមណាងរបស់យើងគឺគេថាអ្នកសម្ភាសបានសួរអ្នកសម្ដែងអំពីរឿងអអ្វីដែលគេបានសម្ដែងបានដើរតួជាតួអង្គណា នឹងឲ្យអ្នកស្ដារតួបង្ហាញពីសកម្មភាពតាក់តងនឹងការសម្ដែងរឿងមហាចៅនៅទល់ដែតបាទបាទអញ្ចឹងខ្លឡៃនេះគឺអ្នកទាំងអស់គ្នាដឹងហើយពាក់ព័ន្ធជាមួយនឹងទូអងរបស់យើងគឺគេបានគឺគេបានផ្ដាររອບប្រាប់ពាក់ព័ន្ធជាមួយនឹងអវ័យដែលគាត់បានសម្ដែងនៅក្នុងទូអងរឿងមហាចៅនៅទល់ដែតដែលមានដែលជាទូអងឯកគឺគាត់បានដើរតួជាមីនុនបាទអញ្ចឹងខ្លឡៃនេះគឺអ្នកទាំងអស់គ្នាដឹងហើយត្រូវអត់បាទអញ្ចឹង អឺមេរៀនរបស់យើងក៏មានតែប៉ុណ្្នឹងប៉ុន្តែមុននឹងចប់នេះគឺលោកគ្រូក៏មានការសង្ខេបមេរៀនបន្តិចផងដែរហើយអ្នកទាំងអស់គ្នាតើមើលការសង្ខេបមេរៀនស៊ីននេះមុននឹងបញ្ចប់វីដេអូនេះ បាទបងប្អូនទាំងអស់គ្នាយើងឃើញថាមេរៀនរបស់យើងនៅពេលនេះក៏ជាម្ដងទីបញ្ចប់ទៅហើយប៉ុន្តែមុននឹងចប់នោះលោកគ្រូក៏ពិតអរគុណអ្នកទាំងអស់គ្នាដែលបានចកចិត្តទុកដាក់តាមដានវីដេអូនេះតាមដានរហូតដល់ចប់ជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អបញ្ញាឆ្លៀសវ័យរៀនកាន់តែប្រកបកសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ